នេះគឺជាយុទ្ធសាស្ត្រដែល Domino Pizza ធ្វើទីផ្សារនៅក្នុងសហរដ្ឋអាមេរិកកើតលុយរាប់លានដុល្លារ Domino Pizza គឺជា pizza មួយដែលផ្ដោតទៅលើល្បឿនជាអាទិភាពទាំងការចម្អិននិងការដឹកជញ្ជូនយីហោមួយនេះធ្លាប់អះអាងថាបើសិនជាខ្លួននឹងដឹក pizza ទៅឲ្យអតិថិជនលើសពី30នាទីyouអាចហូប pizza free ដោយឥតគិតថ្លៃហើយយុទ្ធនាការមួយនេះគឺផ្ទុះខ្លាំងមែនទែនដែលធ្វើឲ្យ Domino Pizza អាចទាញចំណូលកើនឡើងរហូតដល់ 2000% នៅពេលដែលពួកគេបញ្ចេញគំនិតមួយនេះចូលទៅក្នុងទីផ្សារជាលើកដំបូងនៅក្នុងឆ្នាំ 2018 Domino Pizza បានដាក់ចេញនូវយុទ្ធនាការទីផ្សារដ៏កក្រើកមួយដែលមានឈ្មោះថា Powering for Pizza ដែលយុទ្ធនាការមួយនេះបានធ្វើឲ្យយីហោ Pizza Domino ផ្ទុះខ្លាំងម្ដងទៀតនៅលើទឹកដីសហរដ្ឋអាមេរិកកំឡុងឆ្នាំ 2018 នៅក្នុងឆ្នាំ 2018 នោះគឺយីហោ Domino Pizza ផ្ទុះខ្លាំងនៅក្នុងសហរដ្ឋអាមេរិកដោយសារតែយុទ្ធនាការ30នាទីរបស់គាត់ប៉ុន្តែជាអកុសលផ្លូវមួយចំនួននៅក្នុងសហរដ្ឋអាមេរិកនេះមានការខូចខាតច្រើនមែនទែនដែលវាពិតជារាំងស្ទះដល់ការដឹកជញ្ជូននិងធ្វើឲ្យក្រុមហ៊ុន Domino Pizza នឹងខាតលុយច្រើនមែនទែនដោយសារតែការដឹកជញ្ជូនមានការយឺតយ៉ាវពេលនោះ Domino Pizza បានដាក់ចេញនូវយុទ្ធនាការមួយភ្លាមដែលមានឈ្មោះថា Powering for Pizza ដែលសម្រេចឲ្យក្រុមការងារនឹងចុះទៅជួសជុលគ្រប់កន្លុកផ្លូវទាំងអស់នៅក្នុងសហរដ្ឋអាមេរិកសរុបទាំង50រដ្ឋដោយឥតគិតថ្លៃសូម្បីតែម៉ាស៊ីននេះពីរដ្ឋាភិបាលប៉ុន្តែនៅពេលដែលពួកគេជួសជុលផ្លូវឬជួសជុលកន្លុកនឹងរួចរាល់ហើយគឺតម្រូវឲ្យពួកគេបាញ់លាបថ្នាំដែលមានស្លាកយីហោ logo របស់ក្រុមហ៊ុន Domino Pizza ដោយភ្ជាប់មកជាមួយនឹងពាក្យថា Oh yes we did ឬមានន័យភាសាខ្មែរថាខ្ញុំធ្វើវារួចហើយនៅខាងក្រោម logo របស់ Domino Pizza យុទ្ធនាការមួយនេះគឺជោគជ័យខ្លាំងមែនទែននៅក្នុងទឹកដីសហរដ្ឋអាមេរិកដោយប្រជាជននៅក្នុងសហរដ្ឋអាមេរិកជិះទៅផ្លូវណាក៏ឃើញ logo របស់ Domino Pizza នៅតាមផ្លូវជាពិសេសនៅតាមកន្លុកដែលពួកគាត់បានជួសជុលរួចរាល់ហ្នឹងយុទ្ធនាការមួយនេះទទួលបាននូវជោគជ័យខ្លាំងហើយអ្វីដែលកាន់តែពិសេសនោះគឺបានផ្ដល់ផលចំណេញយ៉ាងច្រើនមកដល់ក្រុមហ៊ុន Domino Pizza ត្រឡប់មកវិញនៅក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មក៏ដូចជាជួយឲ្យយុទ្ធនាការ30នាទីរបស់គាត់នឹងប្រតិបត្តិការឡើងវិញយ៉ាងរលូននៅក្នុងទឹកដីសហរដ្ឋអាមេរិកយុទ្ធនាការមួយនេះបានធ្វើឲ្យប្រជាជនអាមេរិកសប្បាយចិត្តមែនទែនដល់ពេលដែលពួកគាត់ធ្វើដំណើរទៅតាមផ្លូវតូចធំពួកគាត់អត់មានកលុកទីទេប៉ុន្តែនៅពេលដែលពួកគាត់ធ្វើដំណើរបានស្រួលពួកគាត់តែងតែគិតថាពីមុនមានកលុកឥឡូវអត់កលុកគឺដោយសារតែ Domino Pizza ជាអ្នករួមចំណែកជួយពួកគាត់ឲ្យល្អប្រសើរដូចនេះហើយ brand Domino Pizza បានក្លាយទៅជាជម្រើសមួយក្នុងចំណោមជម្រើសដទៃទៀតដែលអតិថិជនអាចនឹងសម្រេចចិត្តទៅទិញនៅពេលដែលពួកគេនឹកឃើញដល់ការញ៉ាំ pizza របស់ពួកគេគួររំលឹកផងដែរថាបច្ចុប្បន្ននេះ Domino Pizza ជាប់ឈ្មោះជា pizza ដែលមានសេវាកម្មលឿនជាងគេបំផុតហើយមកទល់នឹងម៉ោងនេះ Domino Pizza មានទ្រព្យប្រមាណជា 4.3 ពាន់លានដុល្លារហើយមានសាខាជាង 20,000 កន្លែងនៅជុំវិញពិភពលោកហើយបច្ចុប្បន្ននេះគឺវាយលុកទីផ្សារអន្តរជាតិបានប្រមាណជា90ប្រទេសហើយក្នុងនោះក៏មានកម្ពុជាយើងផងដែរដែលមានវត្តមាន Domino Pizza ច្រើនមែនទែននៅក្នុងរាជធានីភ្នំពេញនៅក្នុងវីដេអូ Domino Pizza នេះចង់បង្រៀនអ្នកថាការធ្វើទីផ្សារលក់ផលិតផលគឺត្រូវធ្វើយ៉ាងណាឲ្យមានអតិពលវិជ្ជមានទៅលើអារម្មណ៍របស់អតិថិជននៅពេលដែលគេចងចាំនៅទង្វើល្អរបស់យើងនៅពេលដែលគេចង់ទិញផលិតផលឈ្មោះយីហោរបស់យើងនឹងលេចចេញនៅលើខួរក្បាលរបស់គេជាជម្រើសទី1ដែលគេនឹងសម្រេចចិត្តបងប្អូនយល់យ៉ាងណាដែរសម្រាប់ការធ្វើទីផ្សាររបស់ Domino Pizza នៅក្នុងសហរដ្ឋអាមេរិកបើសិនជាមានវត្តមានកំផែងទីផ្សារបែបនេះមកធ្វើនៅក្នុងប្រទេសកម្ពុជារបស់យើងបងប្អូនយល់ឃើញបែបណាដែរខមមិនយកបងប្អូននៅខាងក្រោមជួបគ្នានៅវីដេអូក្រោយ